បាទជំរាបសួរពុកម៉ែបងប្អូនប្រជាកសិករទាំងអស់អឺនេះគឺជាវីដេអូទី2វីដេអូទី1នោះគឺខ្ញុំបានអឺលើកនៅការដាំជីកពងមាន់ឲ្យបានផលនិងផ្លែបានច្រើនវីដេអូទី2នេះគឺខ្ញុំបានយកអឺនៅដំណាំអឺឃីងឆៃនិងដំណាំជីរណាឬក៏ហៅជីបន្លាបាទវីដេអូនេះដែរគឺខ្ញុំធ្វើឡើងដែលមានរូបភាពនឹងមានឯកសារច្បាស់លាស់ដើម្បីឲ្យពុកម៉ែបងប្អូនជាកសិករអាចយកទៅមើលនិងរៀបចំតាមក្បួនខ្នាតដែលប្រជាកសិករដែលមានអបិសោតបានសរសេររួចហើយខ្ញុំក៏បានយកអត្ថបទនេះយកមកធ្វើជាវីដេអូដើម្បីចែករំលែកដល់ពុកម៉ែបងប្អូនប្រជាកសិករដែលមានបំណងចង់ដាំដំណាំហូបផ្លែដាំបន្លែជីឬក៏បន្លែអ្វីផ្សេងៗបាទបងប្អូនអាចមើលវីដេអូនេះបានហើយពេលបងប្អូនមើលវីដេអូចប់ហើយសូមជួយចុច Like និង Subscribe ដើម្បីទទួលវីដេអូថ្មីៗទៀតបាទសូមអរគុណនិងសូមជូនពរ